អាងទឹកលូរបស់យើងណាហើយអាងទឹកនេះគឺជាប្រភេទលូហុកបាទយើងធ្វើជាអាងទឹកណាហើយចំណុចនៅខាងឆ្វេងដៃខ្ញុំនេះគឺជាប្រភេទអាងលូទឹកដូចគ្នាតែលូបុកបែកបាទអញ្ចឹងខ្ញុំតម្លៃកូនត្រីគឺចូលទៅក្នុងលូមកហុកនេះដោយសារកូនត្រីក៏មានអត់សូវច្រើនដែរត្រឹមតែ40គ្រាប់ខ្ទង់40គ្រាប់50គ្រាប់បងប្អូនវាអត់សូវមានចំនួនច្រើនបាទកូនត្រីហ្នឹងគឺមិនមែនកូនត្រីត្រឹមទេគឺជាប្រភេទកូនត្រីពណ៌ហើយការរៀបចំទឹករបស់ខ្ញុំនេះគឺលក្ខណៈបែបសាមញ្ញដែរបងប្អូនមិនស្តង់ដារអីអស់ច្រើនទេគឺគ្រាន់តែយើងដាក់ទឹកហើយយើងដាក់ស្មៅទឹកបាទស្មៅទឹកប្រភេទសាមញ្ញយើងមិនស្មៅទឹកដូចគេចំបងប្អូនអញ្ចឹងការត្រាំទឹកនៅក្នុងនេះគឺខ្ញុំត្រាំដើម្បីឲ្យវាស៊ាំជាមួយនឹងភាពសីតុណ្ហភាពនៃទឹកបាទអញ្ចឹងពេលខ្ញុំត្រាំនេះបានត្រឹមតែ5នាទី10នាទីហើយគឺខ្ញុំនឹងចាក់វាចូលក្នុងនោះហ្នឹងហើយបន្ទាប់មកហើយគឺខ្ញុំនឹងហើយនឹងមានវីដេអូធ្វើទឹកខៀវដើម្បីឲ្យបងប្អូនរៀនធ្វើទាំងអស់គ្នាព្រោះថាឥឡូវតាស្ទីកខាងខ្ញុំគឺមេក្តៅល្អមែនទែនដៅល្អមែនទែនអញ្ចឹងពេលយើងចាប់ដើមធ្វើទឹកខៀវខ្ញុំនឹងធ្វើវីដេអូសម្រាប់ការរៀនធ្វើទឹកខៀវឲ្យបងប្អូនទស្សនាមើលបងប្អូនគ្នាណាការធ្វើទឹកខៀវហ្នឹងវាធ្វើបែបមិនផ្សំគឺមិនអញ្ចឹងណាបងប្អូនបាទអញ្ចឹងយើងមកថាពេលយើងនឹងចាំទស្សនាពេលដែលខ្ញុំចាក់ត្រីចូលទៅក្នុងលូតែម្ដងអូខេបងប្អូនទាំងអស់គ្នាឥឡូវយើងដល់ពេលវេលាដែលយើងចាប់ដើមចាក់ត្រីចូលទៅក្នុងអាងហើយអញ្ចឹងពេលដែលយើងចាប់ដើមចាក់ចូលទៅក្នុងអាងបងប្អូនសូមព្យាយាមបាទខ្នងតិចតិចណាកូនត្រីបាទយើងមកយើងព្យាយាមចាក់តិចតិចមកបាទឲ្យវាចូលទៅក្នុងអាងដោយរលូនមកក្នុងកៅក្នុងដែរមកដាក់តាប់តោះយើងសូមមកបណ្ឌិតព្យាយាមមើលទៅក្នុងកៅយើងថាតើមានជាប់កូនត្រីជាប់អីអត់ជាប់ទេមើលថាហើយបានវាកូនត្រីរបស់យើងបាទបាយគេណាគេធំបន្ទាប់មកយើងចាប់ដើមចាក់ចូលទៅក្នុងអាងឧទាហរណ៍បាទកៅទឹករបស់យើងលើពុះចាក់ហើយអូខេឥឡូវយើងចាប់បានវិធីសាស្ត្រអញ្ចឹងយើងមកបន្តមើលទៀតថាមានជាប់កូនត្រីអីអត់យើងពិនិត្យមើលទៅគឺអត់មានជាប់អីទេអញ្ចឹងមានន័យថាយើងចាក់ចូលទៅក្នុងអាងគឺជោគជ័យហើយបាទអញ្ចឹងកូនត្រីយើងក៏បានជោគជ័យបាទកូនត្រីមាន7ពណ៌ណាបងប្អូនហើយកូនត្រីតោះបាទស្បាយជាងរកពេញអាងបាទអញ្ចឹងវីដេអូយើងមានតែប៉ុណ្្នឹងទេបងប្អូនអរគ្នាកុំភ្លេចជួយចុច like subscribe ខ្ញុំដើម្បីទទួលបាននូវវីដេអូថ្មីបាទតាក់ទងនឹងការធ្វើទឹកខៀវចិញ្ចឹមត្រីទឹកនិងរបៀបការថែទាំកូនត្រីដាក់ចំណីកូនត្រីបាទអញ្ចឹងខ្ញុំមកថាទេយើងចាប់វីដេអូតែប៉ុណ្្នេះតែម្ដងបាទបាយបាយ